នេះខ្ញុំមានចំណុចជាច្រើនដែលចង់បញ្ជាក់ជូនបងប្អូនក៏ប៉ុន្តែចំណុចដែលសំខាន់បំផុតមានចំណុចសម្រាប់បងប្អូនយកទៅពិចារណាព្រោះឥឡូវនេះយើងមានភាពច្របូកច្របល់ច្រើនណាស់បាទយើងមានអ្នកខ្លះដែលពុំដែលមានធ្វើសកម្មភាពអ្វីសោះបានចេញមុខហាក់ដូចជាជំនួសឲ្យគណៈបក្សសង្គោះជាតិអះអាងធ្វើអ្វីក៏ដោយណាដែលខ្ញុំសូមបញ្ជាក់ជូនបងប្អូនថាមន្ត្រីនៅក្នុងគណៈបក្សសង្គោះជាតិដែលត្រូវគេរំលាយបានដឹងលើសបងប្អូនទៅទៀតបាទមានរឿងខ្លះគេដឹងណាស់ពីគ្រោះថ្នាក់ការបង្កើតបក្សថ្មីហើយអ្វីៗទាំងអស់អញ្ចឹងខ្ញុំសូមជម្រាបជូនបងប្អូនថាថ្មីថ្មីនេះគណៈកម្មការដែលជាអតីតគណៈបក្សសង្គោះជាតិបានបង្កើតគណៈកម្មការមួយចំពោះកិច្ចការសម្រាប់ជួយគណៈកម្មការអចិន្ត្រៃយ៍និងសម្រាប់តំណាក់តំណងជាមួយនឹងរចនាសម្ព័ន្ធបក្សគ្រប់លំដាប់ថ្នាក់បាទបានន័យថាខ្ញុំសូមជម្រាបជូនបងប្អូនទាំងអស់ដែលជាមន្ត្រីនៅក្នុងគណៈបកប្រជាជនឲ្យជ្រាបថាអ្វីដែលអស់លោកជាពិសេសលោកហ៊ុនសែនបានរំលាយគណៈបកសង្គមជាតិដោយប្រើប្រាស់តឡាកាកំពូលអាយ៉ងរបស់ខ្លួនដូច្នេះមកដល់ពេលនេះមន្ត្រីក្នុងគណៈបកសង្គមជាតិធ្វើការអត់ធ្មត់ណាស់បាទនេះយើងឃើញសកម្មភាពលោកសំរងស៊ីក្តីកូនស្រីលោកកឹមសខាក្តីបានធ្វើសកម្មភាពនៅក្រៅប្រទេសច្រើនណាស់ដូច្នេះសូមបងប្អូនទាំងអស់កុំស្រពិចស្រពិលព្រោះឥឡូវនេះយុទ្ធសាស្ត្របំបញ្ញាគណៈបកសង្គោះជាតិដើម្បីឲ្យលោកកឹមសខាលោកសំរងស៊ីបែកបាក់គ្នាគឺនៅក្នុងដំណើរបំណងនិងគោលដៅរបស់ហ៊ុនសែនជនិតបាទដូច្នេះថ្មីថ្មីនេះគណៈកម្មការក្នុងគណៈបកសង្គោះជាតិនៅតែរស់ជានិច្ចបាទទោះបីគេរំលាយដោយអយុត្តិធម៌ក៏ដោយអញ្ចឹងហើយបានជាថ្មីថ្មីនេះយើងឃើញមានការប្រកាសចំពោះគណៈកម្មការមួយដែលមានឈ្មោះថាគណៈកម្មការចំពោះកិច្ចការសម្រាប់ជួយគណៈកម្មការអចិន្ត្រៃយ៍និងសម្រាប់ទំនាក់ទំនងជាមួយរចនាសម្ព័ន្ធបកគ្រប់លំដាប់ថ្នាក់ដែលនៅក្នុងនោះយើងបានឃើញមានចំនួន5រូបសូមបងប្អូនទាំងអស់ជ្រាបបាទសូមស្ដាប់មន្ត្រីគណៈបក្សសង្គ្រោះជាតិកុំស្ដាប់យោបល់អ្នកណាទាំងអស់ព្រោះរឿងនេះជារឿងរបស់គណៈបក្សសង្គ្រោះជាតិបាទគ្មានអ្នកណាមួយអាចតំណាងឲ្យមន្ត្រីក្នុងគណៈបក្សសង្គ្រោះជាតិទេដែលគណៈកម្មការនេះពិបាកនឹងចាប់ឲ្យបងប្អូនយល់បន្តិចជាគណៈកម្មការអចិន្ត្រៃយ៍សម្រាប់តំណាក់តំណងជាមួយរចនាសម្ព័ន្ធបក្សគ្រប់លំដាប់ថ្នាក់ដែលមានមួយអ្នកស្រីមួសុខួរអនុប្រធានគណៈបក្សសង្គ្រោះជាតិ2លោកអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិ3លោកយឹមសវណ្ណ4លោកយ៉ែមបញ្ញរិទ្ធ5កញ្ញាគឹមមនោវិជ្ជាអគ្គនាយករងតំណែងតំណងសាធារណៈបាទដូច្នេះថ្មីថ្មីនេះកាលពីថ្ងៃ19ធ្នូឆ្នាំ2017យើងឃើញមានការចុះផ្សាយពីវិទ្យុអេស៊ីសេរីចំពោះការតំណាក់តំណងការប្រជុំអំពីសិទ្ធិមនុស្សនៅអង្គការសហប្រជាជាតិដែលបងប្អូនឃើញស្រាប់ហើយក្មួយស្រីគឹមមនោវិជ្ជា
បានបញ្ចេញសមត្ថភាពរបស់ខ្លួននៅមុខអង្គការសហជាតិបង្ហាញរឿងពិតនៃការរំលោភសិទ្ធិមនុស្សការរំលោភច្បាប់ទាំងអយុត្តិធម៌របស់រដ្ឋាភិបាលហ៊ុនសែនដែលកាលដែលក្នុងនោះក៏មានមន្ត្រីនៃរដ្ឋាភិបាលហ៊ុនសែនបាទមិនមែនរដ្ឋាភិបាលខ្មែរទេគឺរដ្ឋាភិបាលហ៊ុនសែនបានឡើងការពីចំពោះទង្វើនិងសក្តិរីការទាំងអស់ដោយបានប្រកាសថារដ្ឋាភិបាលហ៊ុនសែនជាអ្នកបំរើលទ្ធិប្រជាធិបតេយ្យខ្លាំងខ្លាជាងគេបាទខ្ញុំសូមបញ្ជាក់ថាក្រោយថ្ងៃ7មករាឆ្នាំ79យួនបានជ្រើសរើសមនុស្សដែលចេះភាសាយួននិងមានគំនិតដែលពំបានគិតអំពីជាតិឡើងធ្វើធំបាទដូច្នេះហ៊ុនសែនក៏ធ្វើទៅតាមយួនដែរមន្ត្រីទូតទាំងអស់ទោះបីនៅសហរដ្ឋអាមេរិកដែរទោះបីជានៅតំណាងឲ្យអង្គការសហជាតិក្តីបន្ទាប់ពីអុចបរិទ្ធបាទកាលពី15ឆ្នាំមុនឥឡូវមានតំណាងអង្គការសហជាតិរបស់រដ្ឋាភិបាលហ៊ុនសែននៅឯទីក្រុងញូវយ៉កដែលឡើងថ្លែងការណ៍ការពីនៅទង្វើដ៏អាក្រក់របស់រដ្ឋាភិបាលហ៊ុនសែនដូចបងប្អូនឃើញស្រាប់ហើយណាដូច្នេះការបង្កើតគណៈកម្មការសម្រាប់តំណាក់តំណងជាមួយរចនាសម្ព័ន្ធបកគ្រប់លំដាប់ឋានៈនោះយើងបានឃើញមានប្រតិកម្មរបស់លោកចិនម៉ាលិនបាទដែលជាអ្នកណែនាំពាក្យក្រសួងយុទ្ធភ័ពកាលមុនលោកកឹមសន្តិភាពនៅឥឡូវក្រសួងយុទ្ធភ័ពបានដូរឈ្មោះចិនម៉ាលិនព្រោះលោកកឹមសន្តិភាពប្រហែលជាមានប៉ាសពតអាមេរិកផងកំដឹងព្រោះលោកចិនម៉ាលិនច្រើនតែអើព្រោះលោកកឹមសន្តិភាពតែងតែចេញចូលមកសហរដ្ឋអាមេរិកណាដោយផ្លូវការក្តីដោយមិនផ្លូវការក្តីឥឡូវយើងបានឃើញអ្នកនាំពាក្យក្រសួងយុទ្ធភ័ពឈ្មោះចិនម៉ាលិនបាននិយាយថាការបង្កើតគណៈកម្មការនេះជាការរំលោភច្បាប់តុលាការកំពូលបាទលបែងនយោបាយរបស់ហ៊ុនសែនតែងតែធ្វើដូច្នេះបាទមន្ត្រីទាំងអស់ដែលជាអតីតបញ្ញវន្តចាស់ថ្មីគឺយកមកប្រើប្រាស់ដើម្បីការពារអំណាចហ៊ុនសែនតែប៉ុណ្ណោះដូច្នេះនៅពេលដែលហ៊ុនសែនបានបញ្ជាឲ្យតុលាការកំពូលរំលីគណៈបកសង្គ្រោះជាតិគេពុំនិយាយអំពីរឿងយុទ្ធធម៌មិនយុទ្ធធម៌ទេបាទនៅគេសម្រេចខ្លួនឯងជាផ្លូវការថាគេធ្វើត្រឹមត្រូវតាមច្បាប់ក៏ប៉ុន្តែដូចបងប្អូនឃើញស្រាប់ហើយសូមបីតាលោកហ្វាសានអាស៊ីសដែលជាអគ្គលេខាធិការអង្គការសហប្រជាជាតិថ្មីណាកំពុងតែអំពាវនាវដើម្បីឲ្យខ្មែរស្វះស្វែងរកកិច្ចការចរចាមិនត្រូវមានការគំរាមកំហែងការធ្វើទុកបុកម្នេញនិងបំផិតបំភ័យបែបនេះទេនេះជាសម្ដីរបស់អគ្គលេខាធិការអង្គការសហជីពថ្មីគឺលោកហ្វាសានអាស៊ីសមិនត្រូវមានការគំរាមកំហែងធ្វើទុកបុកម្នេញនិងបំផិតបំភ័យបែបនេះទេបានន័យថាលោកអគ្គលេខាអង្គការសហជីពហ្វាសានអាស៊ីសបានសារភាពថារដ្ឋាភិបាលហ៊ុនសែនពិតជាមានការគំរាមកំហែងធ្វើទុកបុកម្នេញលើមន្ត្រីគណៈបកប្រឆាំងបាទដូច្នេះហើយបានជាលោកហ្វាសានអាស៊ីសអគ្គលេខាធិការអង្គការសហជីពបានថ្លែងបែបនេះបាទត្រូវតែស្វែងរកកិច្ចសន្តិភាពមិនត្រូវមានការគំរាមកំហែងធ្វើទុកបុកម្នេញនិងបំផិតបំភ័យបែបនេះទេណាដូច្នេះសូមបងប្អូនមេត្តាស្ដាប់ឲ្យលោកសុកអេសានថ្មីថ្មីនេះក៏បានប្រកាសថាដំណើរស្វែងរក
ដើម្បីឲ្យអង្គការសហជីពផ្អាកបណ្ដោះអាសន្នអសនៈប្រទេសកម្ពុជានៅអង្គការសហជីពដូចជាឆ្នាំ79 80គឺជាការស្រមើស្រមៃបាទណាដូច្នេះហើយខ្ញុំសូមបញ្ជាក់ថាដល់ដំណាក់កាលវាអាចបាទវាអាចបាទដោយសារយើងបានឃើញចិនបានលូកចូលនយោបាយនៅប្រទេសកម្ពុជាកាលពីឆ្នាំ91ដូចខ្ញុំនិយាយចឹងកាលនោះចិនក្តីរុស្ស៊ីក្តីជាប្រទេសទុនខ្សោយសេដ្ឋកិច្ចចិនទុនខ្សោយសេដ្ឋកិច្ចតំណែងរុស្ស៊ីកាលនោះមានសង្គ្រាមត្រជាក់ណាដោយបារាជ័យសហភាពសូវៀតត្រូវបំបែកដោយសង្គ្រាមត្រជាក់ដូច្នេះហើយបានជាយើងឃើញមានការចរចាមួយគឺសន្និសីទទីក្រុងប៉ារីសដែលនៅទីបំផុតយួនបានប្រើប្រាស់សម្ដេចស៊ីនុហ៊ុនសែនបានប្រើកលល្បិចជាច្រើនណាជាមួយពួកខ្មែរជាមួយពួកខ្មែរក្រហមដែលដែលមាននិន្នាការយួននោះដើម្បីធ្វើយ៉ាងណាឲ្យឲ្យរដ្ឋាភិបាលឬក៏ក្រុមខ្មែរអ្នកស្នាជាតិទាំងអស់ត្រូវបរាជ័យនៅក្នុងកណ្ដាប់ដៃរបស់ខ្លួនបាទដោយបងប្អូនឃើញស្រាប់ហើយបាទណាដូច្នេះអ្វីដែលមានការខលមករំខានរាល់តដងអ្នកខលនឹងក៏អត់មានឈប់អត់បានទទួលក៏អត់បានឈប់នឹងខលបើថាអត់មានអ្នកលើកឲ្យមិនព្រមមិនព្រមឈប់សិននៅតែខលមកអេដល់ហើយចឹងបានថាពិបាកមែនខ្ញុំបិទទូរស័ព្ទទៅអត់កើតអឺសុំទោសចាំមួយភ្លែតទៀតខ្ញុំជាប់ខ្សែផ្ទាល់បន្តិចចាំខ្ញុំខលទៅវិញបាទបាត់ទស្សនៈល្អល្អបាត់ហើយមានអ្នកខលរំខានអញ្ចឹងបាទដូច្នេះយើងឃើញគណៈកម្មការក្នុងគណៈបក្សសង្គមជាតិសពថ្ងៃបាទត្រូវគេរំលាយគេមិនអត់មិនអោយធ្វើនយោបាយ118អ្នកគឺមានការអត់ធ្មត់មែនទែនបាទដែលរដ្ឋាភិបាលហ៊ុនសែនឃើញស្រួលអញ្ចឹងគឺថានៅតែធ្វើបាបគ្នាតាមគណៈគេបង្កើតគណៈកម្មការដើម្បីរក្សានៅជីវិតនយោបាយរបស់គេក៏ឡើងថ្លែងការណាថាជាការរំលោភច្បាប់តុលាការកំពូលហើយគេមានផែនការជាច្រើនសូម្បីតែអគ្គលេខាធិការនៅអង្គការសហជីពក៏ថ្លែងការទទួលស្គាល់ថារដ្ឋាភិបាលហ៊ុនសែនរំលោភសិទ្ធិមនុស្សបាទដោយបងប្អូនឃើញស្រាប់ហើយរបាយការណ៍របស់តំណាងអង្គការសហជីពជាច្រើនរូបបានថ្លែងការថារដ្ឋាភិបាលហ៊ុនសែនរំលោភសិទ្ធិមនុស្សដែលកាលនោះលោកអតីតអគ្គលេខាគណៈបកសំទោសលោកអគ្គលេខាធិការអង្គការសហជីពចាស់គ្រាន់តែថ្លែងសម្ដែងការសោកស្ដាយដែលកាលនោះខ្ញុំជឿជាក់ថាអង្គការសហជីពប្រកាសជាមានអ្វីមួយជាមួយរដ្ឋាភិបាលហ៊ុនសែនជាពិសេសបញ្ហាកងទ័ពប៉ារីបៃតងដែលទៅពេសកកម្មនៅប្រទេសហើយយកថោកបាទកាលលោកអគ្គលេខាអង្គការសហជីពចាស់គឺមានការយោគយល់ដល់រដ្ឋាភិបាលហ៊ុនសែនច្រើនណាស់ឥឡូវនេះជិតដល់ពេលចប់កងត្រានៃកងទ័ពប៉ារីបៃតងដែលក្រសួងការពារជាតិរបស់ហ៊ុនសែនបានធ្វើកងត្រាជាមួយអង្គការសហជីពដោយតម្លៃថោកបំផុតបាទដោយយកជីវិតនីតិហានខ្មែរយើងទៅដាក់ជាមួយអង្គការសហជីពដែលសូម្បីតែ
ប្រទេសថៃប្រទេសយួនកូរ៉េគេមិនដែលយកកងទ័ពគេរាប់រយអ្នកទៅចំណាយជីវិតបែបនេះទេដោយការធានាលុយកាក់ណាកងត្រាជាមួយអង្គការសហជាតិដោយតម្លៃថោកបំផុតដែលខ្ញុំជឿជាក់ថាលោកអគ្គលេខាធិការអង្គការសហជាតិថ្មីនេះគឺលោកហ្វាសានអាស៊ីប្រកាសជាមានផែនការអ្វីមួយច្បាស់លាស់យុទ្ធធរណាដែលថ្មីនេះយើងឃើញហើយលោកប៉ាងងួនទៀងក្តីក្មួយកឹមមโนវិជាកូនលោកកឹមសខាក្តីបានបញ្ចេញសមត្ថភាពខ្លួនណាដែលជារឿងមួយត្រឹមត្រូវបាទខ្ញុំសូមផ្ដាំផ្ញើទៅក្មួយស្រីកឹមមโนវិជាបាទដែលគណៈកម្មការថ្មីបានបង្កើតឡើងថ្មីនេះគឺមានលោកយ៉ែមបញ្ញរិទ្ធនិងនាងកឹមមโนវិជាម្នាក់ដែរបាទនៅក្នុងនោះមានអ្នកស្រីមួសុខួរលោកអេងឆៃអៀងយឹមសវណ្ណយ៉ែមបញ្ញរិទ្ធកឹមមโนវិជាអញ្ចឹងសូមក្មួយកុំស្ដាប់អ្នកណាក្រៅអំពីគណៈកម្មការនេះសោះព្រោះឥឡូវនេះមានមនុស្សអាក្រក់មួយក្រុមបានប្រើប្រាស់អង្គការឬសមាគមអាមេរិកកាំងមួយដើម្បីប្រព្រឹត្តនៅអំពើអាក្រក់ដែលសូមបីតាក្មួយកឹមមโนវិជាក៏មិនដឹងរឿងពិតដែរសូមដូច្នេះសូមក្មួយតាំងស្មារតីឲ្យរឹងមាំធ្វើអ្វីមួយតាមលំអានរបស់អ្នកនយោបាយជាន់ខ្ពស់នៅក្នុងគណៈបកសង្គរជាតិមានលោកសំនឹងស៊ីលោកកឹមសខាអ្នកស្រីមួសុហួរលោកអេងជាអៀងយឹមសវណ្ណយ៉ែមបញ្ញរិទ្ធបាទតើដំណើរការនេះឈ្នះបើសិនជាក្មួយស្ដាប់អ្នកផ្សេងដែលមានគំនិតអាក្រក់ដូចផ្លែល្វាបាទណាដូចថ្មីនេះបងប្អូនឃើញស្រាប់ហើយដោយខ្ញុំមានគំនិតរិះគន់ចំពោះអង្គការមួយដែលជាលក្ខណៈរិះគន់ដើម្បីស្ថាបនាគេស្រាប់តែបង្កើត account មួយដែលចោទថាខ្ញុំណាអស់លោកខ្លះដែលជាវាគ្មិននៅក្នុង Facebook មានភាពល្បីឈ្មោះនោះថាជាជនក្បត់ជាតិថាជាអ្នកបំបែកបំបាក់ណាការពិតទៅខ្ញុំសូមជម្រាបជូនបងប្អូនក្នុងនិងក្រៅប្រទេសថាហ៊ុនសែនបានប្រកាសហើយថាអន្តរជាតិឬបរទេសមិនត្រូវទទួលស្គាល់មន្ត្រីនៅក្នុងគណៈបកសង្គរជាតិដែលត្រូវគេរំលាយទេព្រោះគណៈបកសង្គរជាតិដែលត្រូវរំលាយនោះមិនមានស្ថានទូតនៅប្រទេសកម្ពុជាទេណាគេបានប្រកាសអញ្ចឹងហើយបានជាមានក្រុមខ្លះបានបញ្ចេញសកម្មភាពណាពលនឹងគេហៅអំណួតរបស់ខ្លួនបាទណាដូច្នេះគេបានប្រកាសថាគេធ្វើអ្វីមួយដោយមិនបាច់មានលោកសំរងស៊ីឬលោកកឹមសខាទេបាទនេះជាដំណើរមួយឆោតរងងមួយដែលខ្ញុំយល់ឃើញថាអ្វីក៏ដោយបំណងរបស់យួននិងហ៊ុនសែនគឺមិនចង់ឲ្យមានលោកសំរងស៊ីដាច់ខាតបាទដូច្នេះហើយបានជាមានលឺល្បីប្រមាណឆ្នាំមុនហ្នឹងបងប្អូនឃើញទេថាលោកសំរងស៊ីទទួលលុយហ៊ុនសែនលោកសំរងស៊ីណាជាកូនជនក្បត់ជាតិលោកសំរងស៊ីមានគណិតចូលចិនលោកសំរងស៊ីជាមនុស្សធ្វើការហ៊ុនសែនលោកសំរងស៊ីបានលួចទៅជួបយួនឥឡូវខ្ញុំសូមសួរបងប្អូនមនុស្សប្រហែលខ្ញុំប្រហែលអស់លោកបងប្អូនទាំងអស់ដឹងថាយួនអាក្រក់ដឹងថាហ៊ុនសែនអាក្រក់ដឹងថាត្រូវធ្វើដូចនេះហើយចុះតម្រាំតែលោកសំរងស៊ីតម្រាំតែគណៈកម្មការគណៈបកសង្គរជាតិដែលត្រូវគេធ្វើបាបរំលាយស្មានតែគេមិនដឹងណាដូចជាសន្និសីទទីក្រុងប៉ារីសគេដឹងបាទប៉ុន្តែដោយរដ្ឋាភិបាលហ៊ុនសែនបានធ្វើកិច្ចការឧបសគ្គគ្រប់យ៉ាងបាទ
អញ្ចឹងហើយបានជាដល់ដំណាក់កាលនេះពីឆ្នាំ2013រហូតដល់សប្តាហ៍ថ្ងៃនេះលោកសំរងស៊ីបានធ្វើរឿងច្រើនណាស់ទៅអន្តរជាតិក៏ប៉ុន្តែមនុស្សអាក្រក់ខូចខ្លះដែលមានគំនិតអាក្រក់បានទៅចាក់រុកណាកូនស្រីលោកកឹមសុខាឲ្យធ្វើអញ្ចេះធ្វើអញ្ចោះតាមបំណងអាក្រក់របស់ខ្លួនហើយក្រុមនេះសប្តាហ៍ថ្ងៃកំពុងតែតាក់ទងសមាគមកម្ពុជាក្រោមបាទដែលខ្ញុំបានតាមដានសហព័ន្ធកម្ពុជាក្រោមតាំងពីលោកស៊ើនតួននៅរស់ម្លេះនៅឯរដ្ឋកាលីហ្វ័រញ៉ាឥឡូវនេះខ្ញុំដឹងថាសហព័ន្ធកម្ពុជាក្រោមឬសមាគមកម្ពុជាក្រោមមាន3ក្រុមលោកប្រាក់សេរីវុឌ្ឍក្រុមថាច់ងថាច់និងក្រុមលោកថាច់សិដ្ឋាដូច្នេះពួកមនុស្សអាក្រក់យួនក្តីហ៊ុនសែនក្តីមានបំណងនឹងឲ្យសមាគមណាមួយដែលកំពុងតែមានឥទ្ធិពលខ្លះទៅលើបងប្អូនខ្មែរអាមេរិកហ្នឹងគេធ្វើនៅអំពើមួយបាទណាដើម្បីបំបែកបំផ្លាញខ្មែរក្រោមព្រោះលោកសំរងស៊ីនយោបាយគាត់ក៏រំពឹងទៅលើកម្ពុជាក្រោមទ្រង់ធម្មកោស៊ីសវត្ថធម្មកោក៏រំពឹងទៅលើខ្មែរកម្ពុជាក្រោមដែរដូច្នេះចំណុចយួនដែលវាចង់បំបែកបំផ្លាញខ្មែរកម្ពុជាក្រោមតាមរយៈហ៊ុនសែនហើយហ៊ុនសែនបានប្រើប្រាស់ខ្មែរកម្មការបំបែកបំផ្លាញខ្មែរកម្ពុជាក្រោមនៅឱកាសដែលខ្មែរកម្ពុជាក្រោមកំពុងតែមានបញ្ហាដូច្នេះមនុស្សអាក្រក់ណាដែលជាជនផ្លែលវៀបានយកអង្គការសមាគមឧទាហរណ៍ដូចជាសមាគមខ្មែរអាមេរិកកាំងណាមួយដើម្បីធ្វើនយោបាយដែលយើងជាខ្មែរអាមេរិកកាំងបានយល់ថាមនុស្សនោះជាមនុស្សល្អតែជួនកាលខ្លះយើងត្រូវសិក្សាប្រវត្តិបាទខ្ញុំសូមជម្រាបជូនបងប្អូនថាចំពោះខ្ញុំមិនគាំទ្រ 100% ទេចំពោះពាក្យថារួមរួមគ្នាយើងរួមរំគ្នាតែជាមួយមនុស្សល្អទេយើងត្រូវបែងចែកឲ្យដាច់រវាងមនុស្សអាក្រក់និងមនុស្សល្អអត់មានរួមគ្នាជាមួយមនុស្សអាក្រក់ដូចជាត្រីស្អុយមួយចូលក្នុងត្រកទេអត់ទេចំពោះខ្ញុំសូមជម្រាបថាខ្ញុំមិនអាចរួមគ្នាជាមួយមនុស្សអាក្រក់បានទេឥឡូវខ្ញុំសូមឧទាហរណ៍នៅឆ្នាំ90ប្លាយមានខ្មែរបញ្ញវន្តខ្មែរជាច្រើនទៅពីអាមេរិកជាពិសេសទៅពីទីក្រុងឡុងបិចបាទបានចូលនៅក្នុងគណៈបក្សសន្តិភាពហើយទៅធ្វើការនៅឯក្នុងប្រទេសកម្ពុជាឥឡូវពួកនោះមានលទ្ធផលយ៉ាងណាមានលោកយូហុកគ្រីណាផៃស៊ីផានប្រតិចារលូឡៃស្រេងប៉ោប៊ុនស្រឺជាផ្សេងយូហុកគ្រីតែឥឡូវពួកនោះយ៉ាងណាលោកលូឡៃស្រេងកាលមុនគាត់យល់ថាហ៊ុនសែនអាចនិយាយគ្នាបានអញ្ចឹងបានជាគាត់មានយោបល់គាត់និយាយរួចហើយគាត់ថាគាត់ចូលទៅខាងណាឈ្នះទេបាក់ណាឈ្នះទីបំផុតគាត់តែគាត់និយាយរឿងពិតហ៊ុនសែនធ្វើបាបគាត់បន្តិចទៀតហ៊ុនសែននឹងប្រើតុលាការរឹបអូសទ្រព្យសម្បត្តិរបស់គាត់ហើយជឿខ្ញុំទៅឥឡូវមនុស្សដែលត្រូវទៅពីអាមេរិកមានក្រុមលោកប៉ុកថនក្រុមដុកទ័រកុលភេងតែខ្ញុំបានធ្លាប់ឮស្គាល់តាំងពីឆ្នាំ1987បាទគាត់មិនពួកគាត់មិនស្គាល់ខ្ញុំទេតែខ្ញុំដឹងមានក្រុមលោកប៉ុកថនទៅពីឡុងបិចលោកលូឡៃស្រេងលោកយ៉ងសែមសៀងឡាប្រេសទៅពីវ៉ាស៊ីនតោនឌីស៊ីនឹងមានអស់លោកជាច្រើនទៀតដែលទៅពីរដ្ឋកាលីហ្វ័រញ៉ាឥឡូវសួរថាតើពួកទាំងនោះគួរតែយើងរួបរួមទេយាមានមនុស្សខ្លះពីដើមមកសំអុយគណៈបកសង្គោះជាតិលបលែប្រើកលល្បិចគ្រប់យ៉ាងឥឡូវនេះ
នៅឱកាសល្អនេះគេធ្វើជាណាប្រហែលឆ្នាំមុនគេមិនដែលទៅបាតកម្មទេខ្ញុំទៅពីឆ្នាំ2015 2016ចំណែកមនុស្សខ្លះទៅសឹងតែរាល់ឆ្នាំតែមានមនុស្សខ្លះឆ្លៀតឱកាសនៅគេទៅគេថាគេនឹងក្រាន់បើណាហើយគេស្រាប់តែចង់ចាញ់ថាគេនឹងជាអ្នកខ្លាំងពូកែមួយណាចង់ឲ្យចង្គោះចិត្តធ្វើអ្វីតាមចិត្តដែលគេចង់ដល់មិនបាច់មានលោកសំនឹងស៊ីខ្ញុំសំខាន់បំផុតគឺសមត្ថភាពបាទ ability សមត្ថភាពឱកាសសុខភាពការធ្វើនយោបាយរបស់អ្នកទាំងអស់បើអស់លោកណាដែលមានសមត្ថភាពដែលសុខចិត្តចំណាយពេលវេលាទ្រព្យសម្បត្តិបុណ្យស័ក្តិនៅបារាំងក្តីនៅប្រទេសអាមេរិកក្តីត្រឡប់ទៅធ្វើការនៅប្រទេសកម្ពុជាហើយបង្ហាញស្នាដៃមួយឲ្យខ្លាំងខ្លាខ្ញុំយល់ព្រមយល់ស្របតែបើអស់លោកក្រំតែធ្វើនយោបាយដើម្បីបំបញ្ញម៉ាក់មានគណិតអាក្រក់ដោយប្រើប្រាស់សមាគមឬអង្គការអាមេរិកកាំងណាមួយខ្ញុំមិនគាំទ្រអ្នកអ្នកឯងចាច់ខាតហើយខ្ញុំក្រំតែសូមជម្រាបចុងក្រោយថាអ្នកខ្ញុំធ្លាប់និយាយរួចហើយតរណាប្រធានគណៈបក្សសង្គមជាតិមិនខ្លាចជាមេតបកុំសង្ឃឹមឈ្នះពួកវាឲ្យសោះប្រសិនជាថ្ងៃណាមួយលោកសំនឹងស៊ីពិចារណាថាសម្ដីខ្ញុំពិតប្រកបបើគាត់ចង់ខ្លាចជាមេតបមនុស្សរាប់ម៉ឺននាក់នឹងចូលរួមបាទចំណែកឯហេងថាសវុទ្ធអស់លោកខ្លះទៅប្រមូលកម្លាំងប្រជាជនយ៉ាងច្រើនបាន100នាក់ទេតែបើលោកសំនឹងស៊ីណាមានកំណត់ខ្លាចជាមេតបដោយកាន់អាវុធពេលនោះមនុស្សរាប់ម៉ឺនអ្នកចូលបាទណាខ្ញុំក្រំតែជម្រាបអញ្ចឹងសូមអស់លោកខ្លះឲ្យយល់អំពីសមត្ថភាពនិងកេរ្តិ៍ឈ្មោះរបស់ខ្លួនដែលចំណុចមួយគឺហ៊ុនសែនមិនចង់ឲ្យមន្ត្រីក្នុងគណៈបកសង្គមជាតិដែលត្រូវគេបំផ្លាញមានមុខមាត់ធ្វើសកម្មភាពនៅបរទេសបាទអញ្ចឹងហើយបានជាហ៊ុនសែនប្រកាសទៅអន្តរជាតិបរទេសថាគុំទទួលស្គាល់មន្ត្រីក្នុងគណៈបកសង្គមជាតិសំខាន់គឺសំដៅទៅលើលោកសំនឹងស៊ីក្តីអ្នកស្រីមួសុហួរក្តីក្មួយស្រីកឹមមโนបជាក្តីបាទព្រោះពួកទាំងនោះមិនមានទូតនៅឯក្នុងប្រទេសកម្ពុជាទេដូច្នេះមានក្រុមខ្លះដែលថិតនៅស្រោមអាកំបាំងបានធ្វើចលនាណាមួយដោយគ្មានលោកសំនឹងស៊ីនេះជាបំណងយួននឹងហ៊ុនសែនខ្ញុំកាន់តែសូមជម្រាបខ្ញុំជម្រាបជូនបងប្អូនថាខ្ញុំមិនដែលបាននិយាយស្គាល់លោកសំស៊ីទល់មុខថាខ្ញុំថាលសវុទ្ធទេតែក្នុងលបៃនយោបាយខ្មែរខ្ញុំត្រូវការលោកសំនឹងស៊ីលោកកឹមសុខារួមគ្នាបើលោកសំនឹងស៊ីនៅតែមានសុខភាពល្អនៅតែមានសមត្ថភាពធ្វើនយោបាយខ្ញុំនៅតែគាំទ្រគាត់ជានិច្ចលើកលែងតែគាត់មានបញ្ហាសុខភាពឬបញ្ហាអ្វីមួយអត់ពីគាត់ទើបខ្ញុំរកឃើញថាអ្នកណាមានសមត្ថភាពមានចំណេះវិជ្ជាមានទ្រព្យសម្បត្តិមានពេលវេលាមានសុខភាពល្អក្នុងការធ្វើនយោបាយបន្តពីលោកសំនឹងស៊ីប៉ុន្តែដរាបណាមានលោកសំនឹងស៊ីនៅខ្ញុំនៅតែគាំទ្រលោកសំនឹងស៊ីជានិច្ចខ្ញុំសូមជម្រាបជូនបងប្អូនប៉ុន្តែឥឡូវនេះហ៊ុនសែនចំណាយលុយច្រើនលានដុល្លារដើម្បីបំបែកបំបាក់មនុស្សអាក្រក់ខ្លះក្នុងស្រោមជាបញ្ញវន្តណាដែលធ្លាប់បាត់ជួតកម៉ាជួតកសែងកាលពីឆ្នាំ97កាលមិនអួតថាខ្លួនជាបញ្ញវន្តលទ្ធិប្រជាធិបតេយ្យតែគំនិតអាក្រក់ដើម្បីប្រើប្រាស់មុខបំបីបំបាក់ខ្មែររហូតដល់ពួកគេកំពុងតែសម្លឹងមើលសមាគមកម្ពុជាក្រោមខ្លះដែលកំពុងតែអន់ចិត្តដែលកំពុងតែបែកបាក់ដើម្បីរុញច្រានប
បំបញ្ញបំបាក់ព្រោះបងប្អូនចងចាំនៅលោកសំរងស៊ីក៏ធ្លាប់ប្រកាសទ្រង់ស៊ីសវត្ថធម្មកោក៏ធ្លាប់ប្រកាសរំពឹងទៅលើខ្មែរកម្ពុជាកោរួមគ្នាដើម្បីសហការឲ្យខ្លាំងបើខ្មែរកម្ពុជាក្រោមខ្មែរយើងដែលនៅខាងលើរួមគ្នាកំចាត់ផែនការយួននិងពួកកុម្មុយនីសយើងនឹងឈ្នះបានធ្លាប់អានរឿងព្រេងធ្លាប់មើលគេលេងបាសាំងរឿងរ៉ាវជីងជាន់វណ្ណៈតតាំងរឹបអូសដីធ្លីទីនិងទីអវ័យអស័យលធញោមនីទីសាប់ដនដើមធរនីទុកដេកទីត្រាំតនហាអ្នកខ្លាំងឈ្នះហកជុលហកជាងមិនខ្លាខ្លាំងលុយខ្លាំងខ្នងអំណាចកងកាយគួរខ្លាចក្រៃណាទីអ្នកសោយចាញ់បាត់ជើងសំពះយ៉ាងសាទីអ្នកលក់ដីដូនតាប្រាថ្នាធ្វើស្ដេចចាំងក្រពោហើយសម្បត្តិដូនតាតើអ្នកណាអាចហាមឃាត់ដីអព្រោះអ្វីព្រោះតែដីខ្វះនេះទេរត់បើដីចង់អភិវឌ្ឍនេះទេរត់ក៏សាងឲ្យបានដំណក់ទឹកចិត្តអាណិតអាសូរលើដីដីកោះដីគេដីព្រៃដីបឹងដីស្រែភូមិឋានដីអត់អំណាចដីដេកក្លាជន់បំពេញដីកសាងអំណាចបានគេលែងយាមជួនដីហាយចិត្តអាណិតអាសូរលើដីដីកោះដីទេដីព្រៃដីបឹងដីស្រែភូមិឋានដីអត់អំណាច
ចដីដេកលាជនបំពេញដីកសាងអំណាចបានគេលែងហ៊ានជន់ដីហើយដីកសាងអំណាចបានគេលែងហ៊ានជន់ដីហើយ